ចាប់ពីថ្ងៃទី17មេសានេះតទៅគឺនៅសល់100ថ្ងៃគត់ដែលកម្មវិធីប្រកួតកីឡាអូឡាំពិក2024នៅទីក្រុងប៉ារីសនឹងចាប់ផ្ដើមជាផ្លូវការមានមតិខ្លះបានបង្ហាញការព្រួយបារម្ភជាច្រើនចំណុចថាហេដ្ឋារចនាសម្ព័ន្ធកីឡាព្រមទាំងបណ្ដាញដឹកជញ្ជូនបារាំងនៅមិនទាន់រៀបចំស្រេចបាច់ដើម្បីទទួលកីឡាករនិងអ្នកទស្សនារាប់សែនអ្នកឡើយហើយទន្ទឹមនឹងនេះក៏មានផងដែរនៅការព្រួយបារម្ភស្ដីពីបញ្ហាសន្តិសុខដោយសារតែមានការគំរាមធ្វើភេរវកម្មនៅថ្ងៃបើកសម្ពោធការប្រកួតបើគិតត្រឹមពេលនេះដំណើរការនៃការរៀបចំនិងការសាងសង់ផ្សេងៗបានរួចរាល់អ្វីខ្លះនៅខ្វះអ្វីខ្លះហើយថាតើអ្វីៗនឹងអាចដំណើរការបានដោយរលូនដោយជាការរំពឹងទុកដែរឬទេយើងនឹងជួបជាមួយម៉ងពិសីដើម្បីទទួលបានព័ត៌មានលម្អិតជម្រាបសួរពិសីបាទជម្រាបសួរស្រីពេជ្រពិសីកុងទ័រ100ថ្ងៃនឹងចាប់ផ្ដើមរាប់ថយក្រោយពីថ្ងៃនេះហើយមុននឹងដល់ថ្ងៃបើកសម្ពោធការប្រកួតអូឡាំពិកទីក្រុងប៉ារីសគឺនៅថ្ងៃទី26កក្កដាមានប្រជាជនបារាំងខ្លះបានបង្ហាញសន្តិធិនិយមនិងខ្លះទៀតបានសើចចំអកថាបារាំងនឹងមិនអាចត្រៀមរៀបចំរួចស្រេចបាច់ទាន់ពេលនោះឡើយតើគិតត្រឹមពេលនេះបាននិយាយពីសំណង់ហេដ្ឋារចនាសម្ព័ន្ធកីឡាតើរួចរាល់អ្វីខ្លះនៅសល់អ្វីខ្លះទៅពិសីបាទស្រីពេជ្រជាការពិតណាស់វាតែងតែមានមនុស្សមួយចំនួនដែលមិនពេញចិត្តហើយរិះគន់ជានិច្ចថាខ្វះចេះខ្វះចោះតែតាមពិតទៅបាទនិយាយអំពីសំណង់ហេដ្ឋារចនាសម្ព័ន្ធធំធំដែលបារាំងត្រូវសាងសង់ដើម្បីទទួលរៀបចំការប្រកួតកីឡាអូឡាំពិកនៅទីក្រុងប៉ារីសនេះគឺបានរួចរាល់សឹងតែទាំងស្រុងហើយស្រីពេជ្រយោងតាមគណៈកម្មាធិការរៀបចំការប្រកួតនិងក្រុមហ៊ុន Solidio ដែលជាអ្នកទទួលបន្ទុកប្រគល់សំណង់ទាំងអស់គឺគេបានគោរពកាលបរិច្ឆេទសាងសង់ដូចអ្វីដែលបានគ្រោងទុកមិនត្រឹមតែប៉ុណ្ណោះទេស្រីពេជ្រគឺតម្លៃនៃការចំណាយសាងសង់បានឡើងលើសបន្តិចបន្តួចតែប៉ុណ្ណោះបើប្រៀបធៀបទៅនឹងកញ្ចប់ថវិកាដែលគេបានគ្រោងទុកជាមុនសំណង់ភូមិអូឡាំពិកដើម្បីទទួលកីឡាករឲ្យស្នាក់នៅត្រូវបានប្រគល់និងបើកសម្ពោធឲ្យដំណើរការហើយកាលពីចុងខែកុម្ភៈដោយតម្លៃចំណាយសាងសង់បានកើនឡើងលើសការកំណត់ប្រមាណតែ100លានអឺរ៉ូតែប៉ុណ្ណោះបច្ចុប្បន្ននេះក្រុមការងារកំពុងតែបំពាក់គ្រឿងសង្ហារឹមដូចគ្នាដែរភូមិមួយទៀតសម្រាប់ទទួលអ្នកសារព័ត៌មានមកពីទូទាំងពិភពលោកក៏ត្រូវបានបើកសម្ពោធរួចរាល់ដែរកាលពីដើមខែមីនាសំណង់ភូមិអូឡាំពិកទាំងពីរនេះគឺគេនឹងកែច្នៃយកទៅធ្វើជាផ្ទះរស់នៅនិងជាទីតាំងការិយាល័យធ្វើការនៅក្រោយការប្រកួតកីឡាអូឡាំពិកចប់សពគ្រប់មានអ្នកកក់ទិញផ្ទះទាំងអស់នោះសឹងតែទាំងអស់ទៅហើយស្រីពេជ្រចំណែកសំណង់ថ្មីដ៏ធំមួយទៀតឈ្មោះ Arena Porte de la Chapelle ខាងជើងទីក្រុងប៉ារីសក៏រួចរាល់ហើយដែរទីនេះគឺជាទីកន្លែងសម្រាប់ប្រកួតវិញ្ញាសាកីឡាវាយសីនិងកីឡាកាយសម្ព័ន្ធរីឯទីតាំងប្រកួតវិញ្ញាសាកីឡាទឹកទាំងអស់ដែលស្ថិតនៅជិតពហុកីឡាដ្ឋានជាតិបារាំងក៏បានបើកសម្ពោធរួចរាល់ហើយដែរស្រីពេជ្រជាសរុបគឺសំណង់ធំៗជាប់យូរអង្វែងគឺរួចរាល់ហើយទាំងអស់ហេដ្ឋារចនាសម្ព័ន្ធខ្លះទៀតជាការកែច្នៃជួសជុលយកទីតាំងដែលមានស្រាប់មកប្រើប្រាស់ជាក់ស្ដែងដូចជាវិមាន Grand Palais ដ៏ល្អវិចិត្រនៅកណ្ដាលទីក្រុងប៉ារីសដែលគេនឹងយកទៅធ្វើជាទីតាំងប្រកួតកីឡាលូតសេះនិងកីឡាចាក់សាបដល់ឡែកនៅមានសំណង់មួយចំនួនទៀតដែលគេគ្រោងសាងសង់បណ្ដោះអាសន្នហើយរុះចេញវិញពេលចប់ការប្រកួតជាក់ស្ដែងដូចជាសំណង់ទីតាំងប្រកួតនៅខាងមុខនៅខាងក្រោមក្បែរជើងទូអេហ្វែលតែម្ដងសម្រាប់ទទួលការប្រកួតកីឡាបាល់ទាត់សម្រាប់អ្នកងងឹតភ្នែកនិងកីឡាបាល់បោះលើឆ្នេរខ្សាច់បច្ចុប្បន្ននេះការដ្ឋានចាប់ផ្គុំសំណង់បណ្ដោះអាសន្ននេះបានចាប់ផ្ដើមហើយនៅក្បែរទូអេហ្វែលស្រីពេជ្រ
អពិស័យតាក់ទិននឹងកម្មវិធីបើកសម្ពោធការប្រកួតវិញដែលបារាំងគ្រោងរៀបចំធ្វើនៅលើដងទន្លេសែននោះគឺមានការបារម្ភខ្លាំងណាស់អំពីបញ្ហាសន្តិសុខការគំរាមភេរវកម្មជាដើមតើចំណុចនេះមានការឆ្លើយធានាអះអាងយ៉ាងណាដែរពីអាជ្ញាធរបារាំងបាទស្រីពេជ្រតាក់ទិននឹងចំណុចនេះគឺពិតជាមានការព្រួយបារម្ភមែនស្ដីអំពីការវាប្រហារភេរវកម្មនៅថ្ងៃបើកសម្ពោធថ្ងៃទី26កក្កដាការរៀបចំកម្មវិធីធ្វើនៅទីហាលវាលតាមដងទន្លេសែនដែលឆ្លងកាត់ទីក្រុងប៉ារីទាំងមូលគឺវាមិនដូចយើងរៀបចំនៅក្នុងពហុកីឡាដ្ឋានទីពលគឺអាជ្ញាធរបារាំងត្រូវតែរៀបចំកម្លាំងនិងផែនការច្បាស់លាស់ណាស់ដើម្បីការពារសន្តិសុខចេញចូលកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះលោកម៉ាក្រុងបានប្រកាសថាបើគៀកថ្ងៃនោះមែនទែនមានការព្រួយបារម្ភខ្លាំងពីសន្តិសុខគឺគេមានជំរើសពីរទៀតជំរើសទី1គឺកម្មវិធីបើកសម្ពោធការប្រកួតនឹងត្រូវធ្វើនៅតំបន់ទីលានត្រូកាដេរ៉ូខាងមុខទូអេហ្វែលតែប៉ុណ្ណោះហើយជំរើសទី2គឺលើកទៅធ្វើនៅក្នុងពហុកីឡាដ្ឋានជាតិបារាំងតែម្ដងប្រសិនបើមានការព្រួយបារម្ភខ្លាំងអំពីបញ្ហាភេរវកម្មតែយ៉ាងណាស្រីពេជ្រសម្រាប់ពេលនេះលោក Gérald Darmanin រដ្ឋមន្ត្រីក្រសួងមហាផ្ទៃបារាំងបានធានាអះអាងថាអាជ្ញាធរបារាំងនិងគណៈកម្មាធិការរៀបចំការប្រកួតនៅតែធ្វើការដើរឆ្ពោះទៅកាន់កម្មវត្ថុដែលបានគ្រោងទុកដដែលគឺរៀបចំប្រារព្ធរាត្រីបើកសម្ពោធការប្រកួតកីឡាអូឡាំពិកនៅទីក្រុងប៉ារីថ្ងៃទី26កក្កដានៅលើដងទន្លេសែនតែទន្ទឹមនឹងនេះស្រីពេជ្រលោករដ្ឋមន្ត្រីបារាំងបានបញ្ជាក់ថាគេបានបន្ថយចំនួនមនុស្សចូលរួមទស្សនាពី600,000នាក់ឲ្យមកនៅត្រឹមតែ326,000នាក់ប៉ុណ្ណោះផ្អែកតាមលោករដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅ7ថ្ងៃមុនបើកការសម្ពោធគេនឹងដាក់រនាំងសន្តិសុខព័ទ្ធតាមបណ្ដោយដងទន្លេសែនទាំងសងខាងចាប់ពីស្ពានបែកស៊ីទៅដល់ត្រូកាដេរ៉ូអ្នកដែលចង់ចូលឬក៏ឆ្លងកាត់តំបន់នេះគឺត្រូវបង្ហាញ QR code និងអត្តសញ្ញាណប័ណ្ណហើយនៅថ្ងៃបើកសម្ពោធការប្រកួតវិញការរឹតបន្តឹងសន្តិសុខនឹងត្រូវធ្វើឡើងតឹងតែងជាងនេះទៀតដោយចរាចរណ៍នឹងត្រូវបិទទាំងស្រុងតែម្ដងស្រីពេជ្រចុះការបង្ហាញការប្រកួតហែលទឹកនៅក្នុងទឹកទន្លេសែននោះវិញយ៉ាងណាហើយពីស្អីព្រោះថាប៉ុន្មានថ្ងៃមុននេះមានរបាយការណ៍លើកឡើងថាទឹកទន្លេសែននៅតែមានជាតិពុលច្រើនអាចបង្កគ្រោះថ្នាក់ដល់សុខភាពកីឡាករបាទស្រីពេជ្របញ្ហានេះគឺជាចំណុចដែលបានរងការសោកចំអកខ្លាំងបំផុតកន្លងមកតាក់ទិននឹងផែនការរៀបចំរបស់បារាំងការពីរដូវក្តៅឆ្នាំ2023គេបានរៀបចំការហែលទឹកសាក់ល្បងនៅក្នុងទន្លេសែនរួចម្ដងហើយតែក៏ត្រូវលុបចោលវិញដោយសារតែគេវិភាគទៅឃើញថាទឹកទន្លេសែនមានកម្រិតជាតិពុលបាក់តេរីច្រើនលើសអ្វីដែលអាចទទួលយកបានបាទទឹកទន្លេសែនមានជាតិពុលអញ្ចឹងវិញ្ញាសាប្រកួតដែលគេគ្រោងធ្វើនៅក្នុងទឹកទន្លេនេះនឹងត្រូវលើកទៅធ្វើនៅឯណាវិញកាលពីថ្ងៃច័ន្ទអង្គការមួយឈ្មោះ Surf Rider Foundation បានចេញរបាយការណ៍ទាញសញ្ញាអាសន្នស្ដីអំពីគុណភាពទឹកទន្លេសែនអង្គការនេះបានស្រង់យកសំណាក់ទឹកទៅពិនិត្យចំនួន14លើករវាងពីខែកញ្ញាឆ្នាំ2023ដល់ខែមីនាឆ្នាំ2024នេះត្រង់ក្រោមស្ពានអាឡិចសង់ធ្វ័រនិងស្ពានអាល់ម៉ាជាទីតាំងដែលគេគ្រោងរៀបចំការប្រកួតកីឡាវិញ្ញាសាធីអាត្លុងនិងកីឡាហែលទឹកសេរីក្នុងចំណោមការវិភាគទាំង14នេះស្រីពេជ្រគឺមាន13ដែលបង្ហាញថាទឹកទន្លេសែនមានកម្រិតជាតិពុលបាក់តេរីខ្ពស់ជាងឬក៏ខ្ពស់ជាងឆ្ងាយលើសពីកម្រិតអតិបរមាដែលគេទទួលយកបានឆ្លើយតបទៅនឹងរបាយការណ៍នេះលោកតូនីអេសតុងហ្គេប្រធានគណៈកម្មាធិការរៀបចំការប្រកួតកីឡាអូឡាំពិកនៅទីក្រុងប៉ារីបានលើកឡើងថាការធ្វើតេស្តគុណភាពទឹកទន្លេសែននៅរដូវរងាបែបនេះគឺមិនអាចយកជាការបានទេព្រោះតាមទម្លាប់ឲ្យតែដល់ខែត្រជាក់គឺអាជ្ញាធរតែងតែហាមឃាត់មិនឲ្យមនុស្សចុះហែលទឹកក្នុងទន្លេឡើយនរណាក៏ដឹងដែរ
លោកបានអះអាងថាអាញាធរពាក់ព័ន្ធទាំងអស់កំពុងតែប្រឹងប្រែងធ្វើការយ៉ាងយកចិត្តទុកដាក់និងដោយក្តីសង្ឃឹមបំផុតដើម្បីសម្រេចកម្មវត្ថុធ្វើឲ្យទឹកទន្លេសែនស្អាតបរិសុទ្ធមនុស្សអាចចុះហែលបាននៅរដូវក្តៅខាងមុខលោកបានរំលឹកថាបច្ចុប្បន្ននេះសាលាក្រុងប៉ារីនិងរដ្ឋបាលតំបន់ទាំងមូលបានចំណាយប្រាក់ចំនួន1,400,000,000 ដុល្លារដើម្បីធ្វើឲ្យទន្លេសែនក្លាយជាទន្លេដែលមនុស្សអាចចុះហែលបានចំណុចព្រួយបារម្ភធំមួយទៀតពិសេសគឺបណ្ដាញដឹកជញ្ជូនសាធារណៈក្នុងក្រុងប៉ារីដែលជួបបញ្ហារអាក់រអួលមិនស្វាងរួចទៅហើយតើអាចដំណើរការដោយរលូនបានទេនៅអំឡុងពេលប្រកួតកីឡាអូឡាំពិកដែលមានមនុស្សរាប់សែននាក់មកកកកុញនោះបាទស្រីពេជ្រចំណុចនេះក៏មានការរិះគន់សោចចំអកមិនស្ទើរដែរព្រោះថារាល់ថ្ងៃធម្មតាមិនទាំងមានកម្មវិធីអ្វីធំដុំផងបណ្ដាញដឹកជញ្ជូនសាធារណៈនៅទីក្រុងប៉ារីគឺរអាក់រអួលខ្លាំងរួចទៅហើយចុះទម្រាំទៅដល់ពេលមានការប្រកួតកីឡាអូឡាំពិកដែលមានអ្នកទស្សនារាប់ម៉ឺននាក់មកពីបរទេសថែមទៀតលោក Jean Castex អគ្គនាយកក្រុមហ៊ុនគ្រប់គ្រងបណ្ដាញដឹកជញ្ជូនសាធារណៈប៉ារីហៅកាត់ថា RATP បានទទួលស្គាល់ថាបើមេត្រូក្រោមដីរថយន្តក្រុងដំណើរការមិនល្អទេគឺបារាំងប្រកាសជាបាក់មុខជាក់ជាមិនខានទេដើម្បីដោះស្រាយបញ្ហាកកស្ទះក្រុមហ៊ុន RATP បានសន្យាថានឹងបន្ថែមចំនួនរថភ្លើងឲ្យបានចំនួន 15% បន្ថែមទៀតលើសពីរដូវក្តៅដូចសពមួយដងហើយអំឡុងពេលបច្ចុប្បន្ននេះគឺក្រុមហ៊ុននេះកំពុងតែជ្រើសរើសមនុស្សចូលធ្វើការបន្ថែមឲ្យបានច្រើនតាមដែលអាចធ្វើទៅបានដើម្បីបម្រើការងារជាអ្នកបើកបររថភ្លើងបើកបរមេត្រូនិងរថយន្តក្រុងជាភ្នាក់ងារនៅតាមស្ថានីយ៍និងជាបុគ្គលិកជំនាញជួសជុលម៉ាស៊ីនជាដើមទន្ទឹមគ្នានេះស្រីពេជ្រអាញាធរបារាំងបានអំពាវនាវឲ្យអ្នកទីក្រុងប៉ារីដល់ពេលនោះគួរនាំគ្នាដើរឬក៏ជិះកង់ឲ្យបានច្រើនដើម្បីកុំឲ្យប្រឈិតគ្នាខ្លាំងពេកនៅក្នុងបណ្ដាញដឹកជញ្ជូនសាធារណៈ